ាស់បងគឺជាជំងឺមហារីកឬក៏ខ្មែរយើងច្រើនតែឲ្យពាក្យមួយដើម្បីស្រួលស្ដាប់និងងាយស្រួលយល់នោះគេហៅថាជំងឺសាច់កាយបាទអញ្ចឹងជំងឺសាច់កាយឬក៏ជំងឺមហារីកនោះគឺកើតនៅលើមាស់បងតែម្ដងនៅក្នុងសរីរានឹងដងខ្លួនរបស់ស្ត្រីដែលចាំបានកើតនោះបាទកត្តាប្រឈមដែលតាក់ទងនេះគឺច្រើនកើតទៅលើស្ត្រីដែលគាត់មានការរួមភេទហើយនិងស្ត្រីដែលគាត់មានដៃគូច្រើនក្នុងនោះឯងក៏បង្កប់នូវពាក្យថាអាចនឹងឆ្លងនៅមេរោគម្យ៉ាងនោះហៅថា HPV ភាគច្រើនដែលជាកត្តាប្រឈមកត្តាដែលអាចធ្វើឲ្យការជំងឺមហារីកមកស្បូននិងស្ត្រីមួយចំនួនទៀតដែលគាត់មានស្ថានភាពឬក៏ភាពស្មក្នុងខ្លួនគាត់ចុះខ្សោយស្ពុកទីហោដូចជាស្ត្រីដែលគាត់មានផ្ទុកមេរោគពេលនោះគឺខ្លួនគាត់ចុះខ្សោយទៅគាត់អាចឈរមុខជាមួយនឹងការកើតនៅជំងឺហើយមកស្បូននេះដែរនិងកត្តាដំណោះគួយក៏មានខ្លះដែរនៅក្នុងនោះហើយលើពីនោះទៀតគឺស្ត្រីដែលគាត់ពិសារបារីច្រើនក៏ជាកត្តាអាចធ្វើគាត់មានជំងឺហើយមកស្បូននេះដែរដើម្បីដឹងថាគាត់មានជំងឺហារីមកស្បូននៅដំណាក់កាលដំបូងឬក៏មុននឹងការឈានដល់ជំងឺហារីមកស្បូនមុនដំណាក់កាលទី1ទៀតអ្នកស្ត្រីទាំងអស់គ្នាគាត់អាចដឹងបានគាត់ត្រូវអញ្ជើញទៅជួបជាមួយនឹងគ្រូពេទ្យដែលគាត់មានឯកទេសខាងប្រុសស្ត្រីដើម្បីគាត់ពិនិត្យមើលស្បូនការពិនិត្យនោះគឺយើងធ្វើទៅលើស្ត្រីដែលគាត់មានការរួមភេទរួចហើយតែយើងមិននិយាយថាតែចំពោះស្ត្រីដែលមានគ្រួសារក៏មានការរួមហើយផ្សេងមកគាត់គួរតែអញ្ជើញទៅជួបលោកគ្រូពេទ្យដើម្បីធ្វើការពិនិត្យដែលការពិនិត្យនោះគឺលោកគ្រូពេទ្យខាងឬក៏អ្នកគ្រូពេទ្យខាងឯកទេសខាងសុខភាពនិងរបស់ស្ថានរបស់ស្ត្រីនោះគឺគាត់នឹងយកនៅទឹកបំផលនៅមកស្គាល់ដើម្បីយកទៅពិនិត្យមើលជាភាសាបច្ចេកទេសនោះគេហៅថាស្មៀជាភាសាអង់គ្លេសតែការពិនិត្យនោះយើងមានជាសម្បត្តិបើសិនឆ្នាំទី1យើងពិនិត្យឆ្នាំក្នុងករណីអមេនីទេឆ្នាំទី2យើងទៅពិនិត្យម្ដងទៀតនៅតាមឆ្នាំម្ដងជាសម្បត្តិក្នុងករណីដែលឆ្នាំទី1និងទី2ក៏អត់ឃើញមានអីទេយើងអាចនឹងរំលងហូតដល់ទៅ3ឆ្នាំហើយបានយើងស្វែងយើងម្ដងបាទអញ្ចឹងការនៃពិនិត្យនេះក្រៅពីអាចធ្វើឲ្យយើងដឹងថាអ្នកជំងឺនោះមានជំងឺមហារីកមកស្បូនឬក៏មុននឹងកើតនៅជំងឺមហារីកមកស្បូនកើតចេញនោះគឺវាមានផលប្រយោជន៍ទីមួយគឺធ្វើឲ្យអ្នកជំងឺអាចធ្វើការទទួលការព្យាបាលបានទាន់ពេលវេលានិងមិនមានផលរំខានផ្សេងទៀតដែលកើតចេញមកពីជំងឺនេះផងដែរចា៎ចា៎ជាសំណពរសូមអញ្ជើញប្រជាជនទាំងអស់គ្នាឬក៏ប្រិមិត្តដែលបានដឹងថាមានបងប្អូនឬក៏អ្នកក្នុងគ្រួសារមានទុកជំងឺហារីកមកស្បូននេះឲ្យគាត់អញ្ជើញមកទទួលការព្យាបាលឲ្យបានទាន់ពេលវេលាព្រោះថានៅដំណាក់កាលទី1នោះគឺយើងអាចជួយគាត់ឲ្យគាត់ជាបានបើសិនជាគាត់ទទួលការព្យាបាលត្រឹមត្រូវសព្វគ្រប់បែបយ៉ាងដូចដែលបែបស្នើសុំនោះគឺគាត់អាចមានអត្រាកូនដល់ទៅ80ទៅ90%ដែលគាត់អាចមានអត្រាជាបានហើយដូច្នេះដូចពាក្យដែលធ្លាប់ដំណើរថាជំងឺមហារីកមិនអាចជាបាននោះគឺមិនត្រឹមត្រូវទាំងស្រុងទេជំងឺមហារីកគឺអាចជាបានដែលសំណពោះគឺសូមបងប្អូនទាំងអស់គ្នាអញ្ជើញមកជាបាឲ្យបានតាន់ពេលពេលវេលាបាទបើទាំងអស់គ្នាអញ្ជើញមកនៅក្នុងនាការទី4ប៉ុន្តែថាពេលពិបាកក្នុងការជួយហើយអ្នកជំងឺខ្លួនឯងក៏គាត់ពិបាកដែរអញ្ចឹង
លើកពីនេះទៀតក៏ផ្ដាំផ្ញើទៅដល់ប្រជាជនទាំងឡាយដែលជាស្ត្រីបើសិនជាគាត់អាចនោះគឺគាត់គួរតែទទួលការបង្ការដោយការចាក់វ៉ាក់សាំងសម្រាប់ការពារជំងឺហើយបូនេះនឹងសម្រាប់ស្ត្រីដែលគាត់មានការរួមភេទរួចឬក៏គាត់មានគ្រួសារក៏រៀបការហើយនោះគាត់គួរតែអញ្ជើញទៅជួបគ្រូពេទ្យដើម្បីធ្វើការពីនិតកោសិកាមកស្បូនឲ្យបានទៀងទាត់ពេលវេលាទៅតាមកម្មវិធីដែលគ្រូពេទ្យបានដាក់ជូនគាត់ហើយការដែលពីនិតសុខភាពនិងអនាម័យនៅតែដើរតួសំខាន់សម្រាប់ការពីកតុកកាត់បន្ថយលើកតាប្រឈមមុខរបស់ជំងឺហើយរបស់ស្បូននេះ។